តែដល់កូនអើយចឹងហ៎ តែដែរម៉ាក់តែដូចខ្ញុំខ្វះជាតិទឹកដោះគោឥឡូវផឹកដោះគោបានចាញ់មុនណាម៉ាក់តែ កូនឯងបើសាហាវហ្មងណាកាហ្វេកាទៀវម៉ែហូបផឹកមិញណាគឺបញ្ចប់ត្រឹមកូនឯងហ្នឹងហ្មងជក់ជក់ជក់ឡើងហ៊ីងខ្លួន អូនអូន បាទ ចាបង ទុក អឺបង ទុកនោះអូនបាយទឹកឆ្អិននៅហ្នឹង បាយទឹកឆ្អិននេះតាចាំតែមួយថ្ងៃមកញ៉ាំជុំគ្នាណា អេប៉ាខ្ញុំសុំសុំស៊ូមួយបានអត់ប៉ា ហើយកូន និយាយថាប៉ាឯងបងធ្វើំណាំងហត់អត់ប៉ា ហត់ទេបើពូយើងអ្នកសំណងឯហ្នឹង ពេលប៉ាឯងធ្វើំណាំងហត់ចឹងពេលធំឡើងខ្ញុំអត់ចង់ធ្វើំណាំងដូចប៉ាឯងទេខ្ញុំចង់រៀនឲ្យចប់ឆ្នាំទី1ឆ្នាំទី2ឆ្នាំទី3លោរៀនដល់ដុកទ័រមេធាវីអីចឹងខ្ញុំអត់ចង់ធ្វើំណាំងដូចប៉ាឯងទេព្រោះអីយើងចង់បដូរអាជីពចឹងណា អត់ទេពូជអញសំណងហើយពូជអញពីតាំងពីដើមមកសំណងរហូតហើយចង់ទៅធ្វើអីគេឥឡូវហ្នឹង ហេបែរធ្វើំណាំងអត់តពូជតអីខ្ញុំអត់ចូលចិត្តធ្វើំណាំងឯងព្រោះអីវាក្តៅវាហត់ខ្ញុំប្រឹងរៀនដើម្បីចំណែកខ្ញុំប្រឹងធ្វើការងារផ្សេងព្រោះអីការងារបែរហត់ចង់ងាប់អឺការងារចឹងចឹងចេះធ្វើដែរខ្ញុំប្រឹងរៀនឲ្យចប់ដើម្បីរកការងារណាដែលស្រួលស័ក្តិសមជាមួយរូបរាងកាយខ្ញុំហ៎ប៉ា មែនតាមើលនេះដូចកូនខាវនេះមិនទាន់គ្រប់អាយុផងយកគ្នាទៅធ្វើសំណងធ្វើអីហើយឥឡូវកូនពៅឲ្យតាមចិត្តគ្នាទៅគ្នាចង់ធ្វើអីធ្វើហ្នឹងទៅ អត់ទេបងជាមេគ្រួសារពូជបងសំណងទាំងអស់អូនឯងត្រូវតាមបង បងអាណាបើរបស់ខ្ញុំអាហ្នឹងត្រូវតាមខ្ញុំគ្មានអាណាមេគ្រួសារអាណាកូនគ្រួសារទេតើបើរបស់ខ្ញុំត្រូវតាមខ្ញុំ អើយឯងចេះនិយាយមុខតូចនេះឆ្ងល់ឯងហ្មង អើហើយពីណាអ្នកនិយាយមុន ខាងឯណាកំណប់សម្រស់ប៉ាទិញផ្ញើមកអោ នេះប៉ានេះទៅម៉ាក់ម៉ាក់ម៉ាក់ប៉ាទៅណៅ តែគេណាកំណត់សម្រាប់បានកំណត់សម្រាប់ប្រាត់ទៀតហើយប៉ុន្តែអត់មានទេកូនចង់ធ្វើអីឲ្យកូនធ្វើហ្នឹង អើយបានកំណប់សម្រស់ចឹងអើយសុបាយអគេទិញមកឯងហ៎អឺតាមប៉ាឯងអត់ទេបងជាមេគ្រួសារពូជបងសំណងទាំងអស់អូនឯងត្រូវតាមបង បងអាណាបើរបស់ខ្ញុំអាហ្នឹងត្រូវតាមខ្ញុំគ្មានអាណាមេគ្រួសារអាណាកូនគ្រួសារទេតើបើរបស់ខ្ញុំត្រូវតាមខ្ញុំ អើយឯងចេះនិយាយមុខកូននេះឆ្ងល់ឯងហ្មង អើហើយពីណាអ្នកនិយាយមុន មកខាវឯងយកទំនប់ម្រស់ផ្ញើមកឯង ប៉ាទៅ តែគេណាកំណត់សម្រាប់បានកំណត់សម្រាប់ប្រាត់ទៀតហើយប៉ុន្តែអត់មានទេកូនចង់ធ្វើអីឲ្យកូនធ្វើហ្នឹងណាកូនណា ខ្ញុំតាមឯងទាំងអស់ទៅ ចង់ធ្វើំណាំងហត់ទេ អើយបានកំណប់សម្រស់ចឹងអើយសប្បាយអគេឃើញម៉ែឯងហ៎